បាទសួស្តីដល់បងប្អូនថ្នាក់ទី10ទាំងអស់គ្នាក្នុងពេលនេះផងដែរលោកគ្រូលើកយកនៅលំហាត់ទី8ដែលតពីលំហាត់ថ្ងៃមុនបាទគឺក្នុងមេរៀនអាល់កានអញ្ចឹងដើម្បីឲ្យការបង្រៀនរបស់លោកគ្រូបងប្អូនទទួលបានចំណេះដឹងបងប្អូនត្រូវផ្ទៀងនឹងស្ដាប់ហើយនឹងកត់ត្រាទាំងអស់គ្នាអញ្ចឹងប្រធានលំហាត់គឺវិភាគសារធាតុសរីរាង្គ A ចំនួន 3.1 ក្រាមគេទទួលបានឧស្ម័ន CO2 ចំនួន 2.24 លីត្រក្នុងលក្ខខណ្ឌធម្មតាចំហាយទឹកចំនួន 0.25 ម៉ូលនិង NO2 ចំនួន 4.6 ក្រាមកកំណត់រូបមន្តទូទៅនៃ A ខគណនាសមាសភាពភាគរយនៃ A បាទអញ្ចឹងសំណួរដែលគេសួររកនៅលំហាត់ទី8នេះគឺមាន2គឺកហើយនិងខបាទតោះយើងទៀងទាត់មើលណាបាទដំណោះស្រាយបាទកកំណត់រូបមន្តទូទៅនៃ A បាទអញ្ចឹងដើម្បីកំណត់រូបមន្តទូទៅនៃ A បានបងប្អូនត្រូវអានប្រធានម្ដងជា2ដងដើម្បីស្រង់បំរាប់ដែលចូលនៅលំហាត់កយ៉ាងនេះបាទអញ្ចឹងបំរាប់គឺ MA ស្មើ 3.1 ក្រាមបាទ N ទឹក 0.25 ម៉ូលមាត្រ CO2 2.24 លីត្រនិង MNO2 ស្មើ 4.6 ក្រាមអញ្ចឹងដើម្បីកំណត់រូបមន្តទូទៅ A បានបាទទី1បងប្អូនត្រូវតែរកម៉ាស់របស់អ៊ីដ្រូសែនម៉ាស់របស់កាបូននិងម៉ាស់របស់អាសូត N បាទអញ្ចឹងយើងរកម៉ាស់កាបូនក្នុង CO2 បាទអញ្ចឹងលំហាត់នេះលោកគ្រូបញ្ជាក់ថាវាស្រដៀងនឹងលំហាត់ទី7ដែលលោកគ្រូបានបង្ហាញបងប្អូននៅខាងលើបាទអញ្ចឹងតាមរូបមន្ត M កាបូនស្មើ12គុណឲ្យ N CO2 បាទតែ N CO2 នេះយើងអាចរកតាមរូបមន្តមួយទៀតគឺស្មើឲ្យ V លើ V M បាទដោយមាត្រ CO2 នេះស្មើ2.24 លីត្រ VM 22.4 ម៉ូលក្នុង1លីត្របាទក្នុងលក្ខខណ្ឌធម្មតាតម្លៃ VM គឺ 22.4 បាទអញ្ចឹងនេះគឺជាបំរាប់អញ្ចឹងគេបាន M កាបូនស្មើ12គុណឲ្យ V លើ VM យើងជួសលេខចូលស្មើបាន 1.2 ក្រាមបាទអញ្ចឹងយើងរកម៉ាស់កាបូនឃើញហើយយើងរកម៉ាស់អ៊ីដ្រូសែនម្ដងបាទអញ្ចឹងម៉ាស់អ៊ីដ្រូសែនក្នុងទឹកបាទយើងប្រើរូបមន្តមួយនេះម៉ាស់អ៊ីដ្រូសែនក្នុងទឹកតាមរូបមន្ត MH ស្មើ2គុណឲ្យ N ទឹកបាទដោយ N ទឹកយើងមិនចាំបាច់រកតាមរូបមន្តផ្សេងទៀតទេគេប្រាប់មកហើយម៉ូលវាគឺ 0.25 ម៉ូលបាទអញ្ចឹងយើងគ្រាន់តែជួសតម្លៃ 0.25 ម៉ូលនេះគុណឲ្យនឹង2ស្មើ 0.5 ក្រាមបាទយើងបន្តទៀតរកម៉ាស់អាសូតម្ដងតាមរូបមន្ត MN ស្មើ14គុណឲ្យ N ចំនួនម៉ូល NO2 បាទ14នេះបងអូនឆ្ងល់ថាមកពីណាអញ្ចឹងលោកគ្រូសូមបញ្យល់ថាបើសិនជាយើងតាមរូបមន្ត MN ស្មើឲ្យបាទ M ធំ N ធំនេះគុណឲ្យចំនួនម៉ូល N ធំបាទដោយ M ធំ N ធំម៉ាស់ម៉ូលវាគឺ14បាទអញ្ចឹង14ហ្នឹងគឺបានមកពីម៉ាស់ម៉ូលរបស់អាសូតបាទតែចំនួនម៉ូល NO2 ស្មើឲ្យ M តូចលើ M ធំដោយ
ម៉ាស់ n order ស្មើ 4.6 ក្រាមតម្លៃដែលគេបានប្រាប់មកហើយម៉ាស់ម៉ូរបស់ n order យើងអាចបូកគុណតាមហ្នឹងបាទអញ្ចឹងម៉ាស់ម៉ូរបស់ n គឺ 14 បូកឲ្យអុកស៊ីសែនម៉ាស់ម៉ូ 16 គុណឲ្យសន្ទុះវា 2 អញ្ចឹង 16 គុណ 2 ស្មើ 32 32 បូកនឹង 14 ស្មើ 46 ក្រាមគេបាន mn ស្មើឲ្យ 1.4 ក្រាមបាទបញ្ជាក់តិចកន្លែងនេះបងអូនត្រូវគុណនឹង 14 មួយទៀតបាទតែលោកគ្រូភ្លេចបាទយើងតទៀតបាទដោយម៉ាស់កាបូនបូកនឹងម៉ាស់អ៊ីដ្រូសែនបូកនឹងម៉ាស់អាសូតបាទពេលយើងបូកតម្លៃបញ្ចូលគ្នាទៅស្មើនឹង 3.1 ក្រាមគឺស្មើនឹងតម្លៃរបស់ MA បាទអញ្ចឹងដូចនេះរូបមន្តទូទៅនៃ A គឺ CX HY និង NT បាទអញ្ចឹងនៅពេលដែលបងប្អូនស្គាល់ម៉ាស់កាបូនម៉ាស់អ៊ីដ្រូសែននិងម៉ាស់ N ឃើញហើយបាទយើងអាចគណនាភាគរយវាបានបាទអញ្ចឹងទី1គឺគណនាភាគរយរបស់កាបូនបាទអញ្ចឹងតាមរូបមន្តភាគរយកាបូនស្មើឲ្យ m កាបូនគុណនឹង100លើ MA ដោយ m កាបូនយើងរកឃើញគឺ 1.2 គុណឲ្យ100លើ MA តាមបំរាប់បាទ3.1 បាទអញ្ចឹងស្មើឲ្យ 38.70% បាទអញ្ចឹងភាគរយអ៊ីដ្រូសែនបាទតាមរូបមន្តស្តៀងគ្នាផងដែរមិនស្តៀងដូចបាទដូចគ្នាផងដែរភាគរយអ៊ីដ្រូសែនស្មើឲ្យ MH គុណ100លើ MA អញ្ចឹង MH យើងរកឃើញ 0.5 គុណ100លើ 3.1 ស្មើ 16.12% បាទភាគរយអាសូតបាទអញ្ចឹងដោយភាគរយកាបូនបូកភាគរយហាស់បូកភាគរយ n ស្មើ 100% នាំឲ្យភាគរយ n ស្មើ 100 ដកឲ្យភាគរយ c ភាគរយហាស់អញ្ចឹងពេលយើងដកទៅឃើញ 45.18% បាទដូចនេះសមាសភាពសតភាគនៃ A គឺបាទភាគរយកាបូនស្មើ 38.70% ភាគរយហាស់ស្មើ 16.12% និងភាគរយ n ស្មើ 45.18% បាទអញ្ចឹងបើសិនជាបងប្អូនស្ដាប់ទៅនៅខ្វះចន្លោះថងណាបងប្អូនអាចខមមិនសួរលោកគ្រូបានហើយលោកគ្រូសូមអធិស្ឋានក្នុងការបញ្យល់ទៅមានការតាក់នៅត្រង់ចំណុចណាមួយបាទសូមអរគុណ